to nửa bom miền dương và to thiệt bà đầm mong mà đấy buồn chết cái là hơi to lớn đi chập vào đàm và to tới phía nhóm miền xa này chờ nó tay lỡ ở phía sân mà của nửa đường trànรัฐบาลประเทศคือเจ้าชายเชสปกรรมผลิตเครื่องสังหารมคือดอกโหดบานโกลเชอร์นั่นคือจำนวน25กุลมีแต่โกลเชอร์จ้ามีแต่โกลเชอร์จ้าสปกรรมประดิษฐ์ผลิตเครื่องสังหารมนังจำละกรุประเภทถัดในตามบันไดเพลย์เจียดเหล็กมวยภูมิช่วยอมเปิลสังกัดกบาลก็คันจะบาอมเปิลเติมบานรัฐบาลประเทศมูลฐานเจ้าแต่ชายเช่หนึ่งดอกโหดบานโกลเชอร์นงจำนวน25กุลได้เหมือนต้นไก่ในยกเตอร์เดซาตุกในรัฐบาลประเทศกันได้เปรกพนึการปีวิลเลียมมองมวยรัสเซียไงที่ดับประมวยไข่ตุลาชน้ำปีปอนดับบุญนี่การเจ้าชายเช่สปกรรมผลิตเครื่องสังหารมขังเลยนี้ดังนอบโดยโลกอ้นวันนฤทธิ์นี่รองสังกัดรัฐบาลประเทศพนมเปญมีการโจร่วมปีโลกอมสุเพะประเดี๋ยวญารองอมสลัดดับบงริคณิพนมเปญบรรจงแต่ถือการใช้เชรกเคยโกลเชิดนงได้เหมือนตอนไกลชนัยนั่นคือจำนวน25กุลได้เหมือนเตยรัฐบาลประเทศบรรอ่างท่าเหมือนเมียนจะบับไกลชนัยนั่งผลิตในไร่มาตามสมได้บรอมันเนี่ยได้จินเนี่ยเมื่อการเขาเตยสปกรรมผลิตเครื่องสังหารขังเดือนนี้บ้านไหนดังท่ามาจัดตีตั้งคือมีชัวพังจันคนจีมันเตยโยธีให้ปอนโปรนั่นคือได้จีเนี่ยกรุบกรองนุบ้านไหนดังท่าตีตั้งหรือบ่กอดคือมีจะบับอนุญาตดักเชยโยมบอกไกลชนัยตรมเตยตัวใบจีอย่างนั้นคือมันเตยรัฐบาลประเทศนั่นคือบ้านไหนดังท่ากอดกรอนแต่ดังท่าอดมีจะบับไกลชนัยผลิตเติมถวยกาดอกโหดโยกโกลเชิดนงได้เหมือนตอนไกลชนัยจำนวน25กุลจำนวนไอโกลเชอร์ได้ไกลชนัยจิตตูหายนุคือเหมือนบ้านถวยกาดอกโหดเตไอโกลเชอร์ได้สมัติเกิดดอกโหดโยกเตอร์ได้สาตุกในรัฐบาลประเทศกันดาเปรกเนอจ้าบ้านกอดเมียนฉบับบางอาชีวกรรมปัจจัยอดเมียนฉบับผลิตไก่ชนัยโกลเชอร์แต่เมื่อเรื่องนี้เต้าโดยเฉพาะมันจะเจ้าประมาณที่เมื่อเต้าดับใส่เรื่องเต้าโดยเฉพาะเรื่องนึงvì mìnhเต้าจะตุ่มงนกูเอาจับอารมณ์ตรองทาเจตีจับอารมณ์ตรองทารัฐบาลไปเชื่อมาจับบ้านนู้แต่กับไลน์ตีตังได้ไกลๆชนัยเฮาบ้าหอยนี่กูเชื่อจ้าได้กี่กัวโยมหอยดักโยมจะเงี้ยจะงานให้ดักโยตัวไอ้เนี่ยว่าสัญญามีประโยชน์เต้าก็ไปจะโยตัวฟื้นโยตัวดดพนุเพลิงบางทีบนเนื้อสกย้อมที่ท่าดดพนุเพลิงกูโยกูจังตัวดดพนุเพลิงกูดำไปปังอาลมูกับอ้อยคำกูโยบใส่บ้าแล้วนี่ก็ไลน์กี่ชนัยไอ้จะบ้าหลอกบางทีเนี่ยนะไอ้แต่การนาชนัยอันนี้เรียกกันนะแกหาทุนโต้สปกรรมทุนโต้คือกอดเมียนฉบับหายไอ้ทางรัฐบาลไปเชื้อคือกอดมาจับเชื้อคือประเภทกุลหรือจังปุกออกถ่ายในกุลกี่เธอจะเจ๊ชนัยโยมเธอจังนะว่าเรื่องหาเริ่มยังไงโยมชนัยเธอจังbà hãy ní cô lên ní bà sân chia nhom với nhá bà anh đi vô tự đốt che sùa đó che lọ cái này bên đầm lấy vô tự đốt hay đó là pin lâu mê play mà chập cô chơi nâu tình này nhom đang ở trường cao vì ai chụp bắp từng loạt cái lượng hạt Paulina môi sen đó phần tay bà sân chia nè tu sân ná cái cục bông tu sân ná một đặc cô là bục là o như thế vậy tao chỉ hưởng này mình bà em đắng ấy hưởng ấy tôi gọi mê play gọi là Vin chay hay Poron nè tôi sẵn á mơ Vin chay tạm bất nọ cặp tham ấy nọ nè mô tặng đo đằng đam mới nọ nó này đạp một cô đặc cô của chùa đặc slack chơi của chùa và chùa bà slack chơi chùa bà đặc vò đặc ấy nè của bạn này bà to đây còn tích đủ thành dây chân tới bà hay chia ai kết thật nhômแบบขังมาจัดสับกรรมขนาดโตยังแบบบานสาวหมดเอกร้ายบานเยเธอปาปอนไม่ไปอัดที่ยมสำคัญเรื่องเคยรูปเพียบจะแสดงติดเพียบจะแสดงยมกึศธาอารมณ์ระบบประชีพรอดไปให้เชื่อมันข้อยมประมาณไหนบ่อัดข้อยมมาไหนโผแล้วหนุนเนี่ยคือกุล
គល់ឈើខ្លះពុកខ្លះក្លឹមអីចឹងណាតែបើសិនជាចាប់ឈើទាំងផ្លានទាំងគល់ទាំងដុលមកទាំងមូលណាចាបាទហ្នឹងចឹងទេដល់ពេលចឹងទៅខ្ញុំមិនដឹងយល់ទេបាទហើយពលរដ្ឋរបស់យើងចារណាទាំងអស់គ្នាទៅបាទអញ្ចឹងបានកន្លងមកធ្លាប់មានអ្នកទូរស័ព្ទមកខ្ញុំគាត់ថាអ្នកដែលទៅពីភ្នំពេញគាត់ទៅលេងខេត្តអីចឹងដល់ពេលទៅលេងខេត្តវាឃើញគេធ្វើតុកគេធ្វើទូគេធ្វើទ្វារអីចឹងទៅវាស្អាតចាដល់ស្អាតឃើញថានៅឯជនបទនៅឯខេត្តនោះវាថោកជាងពេញអញ្ចឹងទិញអារបស់ដែលកែច្នៃផលិតផលសម្រាប់ទេមិនមែនទិញអារបស់ដែលមិនទាន់កែច្នៃឯណាចាបាទដល់ពេលទិញមកមេព្រៃតាមផ្លូវចាប់យកទៅបាទចាប់បានទៅបានអារឿងអាគ្នាមិនមែនជួញឈើផងណាជួញអាផលិតផលសម្រាប់ដែលគេលក់ទៅហើយហ្នឹងណាចាបាទអញ្ចឹងបានដល់ពេលគាត់ថាទេបើចង់ចាប់ខ្ញុំទិញតុកមួយហ្នឹងតោះខ្ញុំដឹកដៃទៅឲ្យទៅចាប់នៅក្នុងកន្លែងសិប្បកម្មគេទាំងអស់ហ្មងវាច្រើននៅក្នុងវាច្រើនចាបាទទៅធ្វើបាបអាអ្នកប្រើប្រាស់ឲ្យនេះទៅវិញទៅបាទប៉ុន្តែរឿងនេះធ្លាប់ថ្នាក់ដឹកនាំកម្ពុជាខាងលើបានជ្រាបហើយបានតែដាក់បទបញ្ជាទៅទៀតដូចនៅកំពង់ធំបាទតាក់តងឲ្យគេកែច្នៃផលិតផលសម្រាប់ទៅហើយទៅចាប់អ្នកប្រើអញ្ចឹងបាទអញ្ចឹងដូចរឿងនេះនៅក្នុងខណ្ឌច្បារអំពៅមិនព្រៃឯងយើងច្បារអំពៅចាខណ្ឌច្បារអំពៅបាទនេះចង់ជំរាបប៉ុណ្ណឹងឯងខ្ញុំមើលទៅឃើញគុលចងេងចងាងហើយនឹងគុលវាចាស់ពុកអីទៅហើយដឹកយកទៅដាក់ឡែងមេព្រៃចាំមើលគ្មានអីក្រៅពីយកទៅទុកចោលទេមានដេញថ្លៃទៅណាឬក៏ពេលខ្លះមុនដំបូងគេហៅថាចឡោចាចឡោអញ្ចឹងទៅគេលូវាត្រីនោះចូលទៅជុចទៅហ្មងចឡោវាដេញទៅឡើយបាទអញ្ចឹងបានគេថានៅខាងកំពង់ស្ពឺក៏មុនតែមកខ្ញុំគាត់ថាលោកធីអីមើលលេងពួយមែនតែនទៅចាប់តែខ្ញុំទៅបោចវ៉ាទៅចាប់អ្នកបោចវ៉ាវិញអ្នកពិតប្រកបដែរទៅកាប់ជើងព្រមចាប់ខ្ញុំអ្នកបោចវ៉ាខ្ញុំបោចវ៉ាយកទៅចងថ្នោតហ្នឹងចាប់ចឹងទៅបាទនេះការរិះគន់របស់ប៉ូលីសសំទោសរបស់ប្រជាពលរដ្ឋគាត់ជួបនៅព្រឹត្តិការណ៍ជាក់ស្ដែងគាត់ចេះតែនិយាយមកហើយចា៎បាទអ្វីដែលជាកង្វល់របស់គាត់ចេះតែនិយាយមកបាទប្រាប់យើងឲ្យដឹងបាទរឿងមួយទៀតជាដំណឹងមួយសម្រាប់ដល់អង្គការសេដាកបាទអង្គការសេដាកជាអង្គការមួយដែលប្រជាពលរដ្ឋទទួលស្គាល់ថាកំពុងតែបណ្ដុះបណ្ដាលប្រជាពលរដ្ឋនៅគ្រប់ខេត្តក្រុងមួយចំនួនឲ្យចេះធ្វើពីកសិកម្មការធ្វើស្រូវការស្ទូងស្រូវធ្វើអ្វីដែលជាផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋបាទប្រជាពលរដ្ឋស្វាគមន៍ជាមួយនឹងអង្គការសេដាកប៉ុន្តែចំណុចមួយដែលបណ្ដឹងជាអង្គការសេដាកបានជ្រាបអំពីចំណុចតូចមួយនឹងដែរឬទេគាត់ថាចេះនៅតាមជនបទដែលខ្ញុំទៅជួបនៅទស្សនៈរបស់ប្រជាពលរដ្ឋគាត់ផ្ដល់មកតាមខ្ញុំគេលោថាលោកប្រធានអង្គការសេដាកហ្នឹងគាត់អត់ជ្រាបឲ្យចំណុចហ្នឹងគាត់ថាជាការចង់បានណាដែលប្រជាពលរដ្ឋទទួលបាននៅការបណ្ដុះបណ្ដាលពីសេដាកហើយសេដាកជាទូទៅគាត់តែងតែឲ្យពូជស្រូវពូជបន្លែពូជអីផ្សេងហ្នឹងឲ្យប្រជាពលរដ្ឋដែលក្រីក្របំផុតឬក៏ពូជមន់អីចឹងទៅបាទប៉ុន្តែអ្នកខ្លះប្រជាពលរដ្ឋខ្លះគាត់មិនមានអីទេវាមធ្យមចង់បានដែរប៉ុន្តែខាងសេដាកអត់ឲ្យតែអ្នកដែលក្រីក្រដែលអត់នោះស្រាប់តែឲ្យពូជនោះទៅគាត់អត់មានលទ្ធភាពទៅដាំគាត់អត់ទៅដាំខ្លះគាត់ខ្ជិលគេឲ្យពូជទៅចងនៅលើដំបូលផ្ទះហ្នឹងអត់ធ្វើខ្លួនឯងចោលទៅដល់ពេលទៅពិនិត្យមើលមួយខែទៅពិនិត្យមកឯណាក្របនោះចងនៅលើដំបូលម្រែងភ្លើងរុំដល់ចិត្តហើយអញ្ចឹងគាត់ចង់និយាយថាបើថាឲ្យសុំឲ្យទៅលើអ្នកក្រីក្រដែរប៉ុន្តែអ្នកក្រីក្រនោះគាត់ចេះគាត់ចេះធ្វើកុំឲ្យគាត់ខ្ជិលពលរដ្ឋរបស់យើងមកគេឲ្យឲ្យកុំខ្ជិលបាទព្រោះអានឹងសម្រាប់ខ្លួនឯងនឹងមានណាបាទដល់ពេលយើងខ្ជិលអត់ស៊ីមានស៊ីណាយើងនឹងគេឲ្យពូជទៅត្រកគេឲ្យពូជតឡាយគេឲ្យពូជជំនងមិនក៏មិនព្រមដាំ
tam tàu phịch luôn bài trăm tình sai nè món cái chân nè đã món mê môi mê pi chân tao phịch luôn lộ mũi lộ pi chân tao nè anh nâng chân ta nó tam chân món chân ta đó pi dương chứ cứ tập bị đau tao ôn ọt nè còn nè đau là tao ôn viêm bom thử ấy anh nâng việc tao luôn dương nè bà đi xong ấy đi xong đua rồi mua xong click cho mấy nhá nó làm tao cái tiếp chà cứ căn này đi nó cứ khăn trao chọn cặp bộ hay chỉ đánh tam trao bị cào nắng toán cứ đua chà lột thẹn một tô năng tại một đòn chà này đi mình nè cứ khăn trao chọn cặp bộ ban sầm rách hơi chi một tô đánh tam bọc một tô chôn song say ở đua vinh hơi lột thẹn một chương tiết thua ở chôn song say mình nè rồi tự bọc năng một tô pi krướng rồi bút ngôn pi nè tiệt hai ca pi ở hai ca ní nó bàn cạn lá ca pi liềm mỏng pram nâng sam sập nịt ti lưng ghét ngay thì đập làm mồi khai tự lá nơi một sợi cò chia lái nịt tê sa nâng xe tự kịch chia lái sợi cò chia lái nịt tê sa nâng xe tự kịch tam mà hai vị thấy ở pram đi vốn phun đập muốiสังกัดตุลเลบาสะคันจงกามอนในรีรองครูคือมีชมทาพีลีอายุมา24 ឆ្នាំជាបុគ្គលិកលក់សម្បត្តិរថយន្តក្រុងស្នាក់នៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោបានឲ្យដឹងថាមុនពេលកាត់ហេតុនាងជិះម៉ូតូស្កូពីពណ៌សលាយក្រហមចេញពីផ្ទះលេងផ្ទះចេញពីលេងផ្ទះពួកម៉ាក់ដោយធ្វើដំណើរពីជើងទៅត្បូងមកដល់ចំណុចក្រោមស្ពានអាកាសក្បាលថ្នល់ស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូស្ប៉ាសិតចាម៉ាក់ស្ប៉ាក់សិតពណ៌ខ្មៅមកដល់បានធ្វើសកម្មភាពឆក់កាបូបយកបានសម្រេចហើយព្យាយាមរត់គេចទៅដល់មុខសាកលវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចត្រូវបាននារីរងគ្រោះដេញតាមបុកដួលម៉ូតូហើយចុះទៅលោតទាត់ធាក់ជនសង្ស័យមួយជើងទៀតធ្វើឲ្យជនសង្ស័យដែលជាអ្នកឆក់កាបូបបាននោះគឺយកកាបូបរត់ឆ្លងផ្លូវទៅបុកនៅម៉ូតូ VE ពណ៌ខ្មៅខ្ទាតទៅបុកនៅម៉ូតូ Mio ពណ៌ក្រហមមួយគ្រឿងទៀតគឺបើកបរក្នុងទិសដៅស្របគ្នាបណ្ដាលឲ្យដួលរងរបួសធ្ងន់ទាំងពីរនាក់និងខូចខាតម៉ូតូទាំងពីរគ្រឿងចំណែកឯជនសង្ស័យគឺជាអ្នកឆក់ហ្នឹងគឺដែលជាអ្នកឆក់កាបូបហ្នឹងគឺបានរត់គេចខ្លួនដោយឡែកជនសង្ស័យដែលជាអ្នកបើកម៉ូតូត្រូវបានប្រជាពលរដ្ឋនិងសមត្ថកិច្ចឃាត់ខ្លួនបានគឺមានឈ្មោះថាសឹងលក្ខណៈភេទប្រុសអាយុ30 ឆ្នាំមុខរបររត់ម៉ូតូឌុបស្នាក់នៅក្រុងតាខ្មៅខេត្តកណ្ដាលត្រូវជាប្រជាប្រដ្ឋវាយមួយដៃមួយជើងទ្រោមខ្លួនចំណែកឯកាបូបដែលជនសង្ស័យឆក់ទៅនោះគឺបាត់លុយចាមានលុយគឺ$40និងគ្រឿងក្រអូបមួយចំនួនបច្ចុប្បន្នគឺជនសង្ស័យត្រូវបានជនសង្ស័យនៅម៉ូតូត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកទៅសាកសួរនៅប៉ុស្តិ៍ទន្លេបាសាក់រួចបញ្ជូនទៅអធិការដ្ឋានខណ្ឌចំការមនចាមិញខាងនាងនោះគាត់ធាក់ខ្លួនឯងហ្មងចាលុតធាក់ហ្មងបុកឲ្យលុតធាក់ហ្មងចាអូខ្លាំងដល់អូយឥឡូវអត់បានទេស្អីលើដេញតាមធាក់ម៉ូតូផ្ដួលដូចសុនសៀវមីចាដូចសុនសៀវមីណែឃើញទេនឹងហើយបន្តិចហែងអេមែនទេនឹងមែននេះអ្នកលបួសចាអូអានេះអ្នករបួសដែលដួលហ្នឹងចាហ្នឹងហើយហ៎ដួលtrờiអ្នកដួលដែលគេឆក់ហ្នឹងហ៎វារត់ទៅបុកគេអាហ្នឹងអមិញហ៎ចាចង់និយាយថាអាហ្នឹងវាពាក់ព័ន្ធនឹងល្មើសអត់អាហ្នឹងមិញហ៎ដែលដេកមិញហ៎អត់ល្មើសទេអត់ល្មើសទេមិនល្មើសទេចាអូអ្នករងគ្រោះតែចារងគ្រោះតែមិញអ្នករងគ្រោះហ្នឹងគឺដប់នាងចាដប់ចេះហើយដល់ខឹងជិះម៉ូតូទៅបុកចឹងហ៎ដល់ចង់និយាយថាវាជិះរត់ហើយវារត់ទៅបុកម៉ូតូគេផ្សេងខាងវាថាស្របទិសដៅគ្នាអញ្ចឹងណាអត់ទេឥឡូវអានេះដឹងថាអ្នកល្មើសមួយហើយប៉ុន្តែខ្ញុំចង់ដឹងនោះអ្នកដែលដេកនេះមិញនោះជនរងគ្រោះខ្ញុំឲ្យច្រឡំណាចាព្រោះរូបភាពសំខាន់ណាជួនកាលអាការអធិប្បាយទៅឥឡូវឃើញគេវាយនេះដឹងថាគេខឹងមកទៅចោលហើយចាបាទគេខឹងមកចោលហើយប៉ុន្តែគាត់ណាពេលខ្លះដែលយើងខឹងតាមគេឬតែគេស្រែកថាចោលខ្លាចវាយច្រឡំតែបើថាអ្នកដែលរងគ្រោះគឺនៅកន្លែងទៅហ្នឹងគឺជាក់ស្ដែងគឺចោលហើយបាទគាត់ថាចោលអញ្ចឹងមិញនោះរស់មួយដែលដេកស្ដោកដែលមានឈាមហ្នឹងគឺដោយសារតែគាត់ដប់នាងហ្នឹងមែនទេចាដប់នាងដប់នាងអញ្ចឹងទៅហើយដល់ឆក់ឯនេះគាត់ខំជិះម៉ូតូដេញបុកចាដេញបុកឲ្យយល់កុំឲ្យខុសបាទកាលណាខុសនឹងគាត់រំបបាក់កែរំអឡើងទៀតនឹងត្រូវហើយចាត់ទុកថារៀង
khoản bái và thâu bàn là mồm mà sân gì bà lý ọt khoản thém anh có mình còn trồ đây vui tại khang xí một cái nè chỉ một tô đánh tao múa để càng pro tay mấy ta pro đục quạt tay đinh bọc không cho vậy tham khang xí nâng thời cháu nó chọc cả bộ tê tại đọc về hay đấy niêng mấy chi bị khỏi môi pro để đua mấy nhá chiêm một mọt mấy nhá ấy cha chẳng mà này ta niêng chi bị khỏi đợt về này đinh pro nó gọi vì chi mô tô đinh bốc niêng nó gọi họ thua thẻ tay chẳng ấy cha chẳng xây lấy quạt chè cái bạch tay phản đồ chán á và xuân chiều mấy mưa tới quạt lụt bộ bò tê nếu khéo bật tê mới xài sập ram bật tê hay là nó còn lụt bàn lệch muối mẹ đại miệt tiết này ơi cho phía trong này chẳng từ tay phản đồ đây chẳng mấy nè phô miếng nó bán đấy ê cậu phô phía bên nắng thở là mồm này bà sân chỉ hạt đấy vay ấy nó người ta ai bay ấy tôi môi bà nè ôi bà này ở đây ôi cái nhà siêu mấy cho tạm bắt đầu cái chồng dây tê cái tham mình thấy công chặt tung thật tuần sau mà mình tuần sau tê răng bằng đôi bờ rọt này chẳng rất về smile kia tế và con là tha straight cái chặt tung tha chỉ miệt đá bị phục lỗ pro có bay đá bị phục lỗ này về đôi kia và hãy lắp tập hiệp này cả đặc nom straight có cái miếng lắp tập hiệp đặc nom đôi kia đây công ao vô tu sẵn nè straight vươn chỉ can ở chùm và hai đây đôi xa tay cả lon máu đi tu sẵn nè bẹp đi cái tầm loạt mưa từ lư straight cho hơn tay chỉ mịp thế và bạn kia oi tầm lại chân và đó là pe chân tới quạt nhẹ nâu cho nó bọt quạt loạt vô tầm nung bẹp nâng tới quạt ta straight vươn chỉ can mình chùm tại tạm bứt thứ cái ca đặc nom ấy có ban đôi khi đây còn ta cầm lăng vì cầm lăng bứt bột cọt đấy cứ còn nào về mình cầm lăng mình đó đó tập phần năng này tại cho vậy ta cầm lăng đi chầm này đắng đôi khi rú lớn tiền bát ở con là ní mấy nhỉ bữa to to mà đường tiền tạm đó cứ rật yun krong hôn GST đặc nè đồng nào chụp stock bộ năng rật yun pi cường rật yun krong hôn GST đặc nè đồng nào chụp stock bàn bao re rật yun pi cường bật đàn ở khội khátอย่างครั้งเหตุการณ์ครูทนายจราจรได้บรรกาศล้างการปีเวลีมองดับปรำหนึ่ง50 นาทีថ្ងៃទី16 ខែតុលាតាមបណ្ដោយផ្លូវមនីវងកែងផ្លូវពី17ស្ថិតនៅក្នុងសង្កាត់មនោរម្យខណ្ឌ7 មករាតាមប្រភពព័ត៌មានពីសមត្ថកិច្ចដែលឈរនៅគោលដៅនោះគឺបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្តរងគ្រោះម៉ាក Toyota Sienna ពណ៌សបើកបរក្នុងទិសដៅពីជើងទៅត្បូងលុះមកដល់ចំណុចកាត់ហេតុគឺបានឈប់រងចាំស្តុបនៅមុខនឹងជាប់នឹងរនាំងដែកចែកទ្រង់ផ្លូវចំណែករថយន្តកាមេរីបាឡែនពណ៌ខ្មៅបានឈប់ទៅនឹងប្រឡោះទី2ជាប់នឹងរថយន្តក្រុងដែលចតនៅជាប់នឹងរនាំងដែកចែកទ្រង់ផ្លូវពីក្រោយរថយន្តម៉ាក Toyota Sienna ពេលដែលស្តុបពណ៌ខៀវស្រាប់តែរថយន្តក្រុងបានបើកចេញទៅហើយបានគៀរថយន្តកាមេរីបាឡែនពីខាងឆ្វេងហើយរថយន្តក្រុងមិនបានឈប់ទេបែរជាជន់ហ្គាបន្ថែមក៏ចូលទៅបុកនឹងរថយន្តម៉ាក Toyota Sienna ពីក្រោយពេញទំហឹងតែម្ដងគឺបណ្ដាលឲ្យបែកកញ្ចក់នឹងខ្ទេចមួយកំណាត់ក្រោយឃើញហេតុការណ៍បែបនេះហ្នឹងអ្នកបើករថយន្តក្រុងក៏បានចុះពីលើរថយន្តហើយរត់គេចខ្លួនបាត់ស្រមោលចោលអ្នកធ្វើដំណើរនៅពេញក្នុងរថយន្តហើយរថយន្តត្រូវបានចរាចរណ៍ជើងគោកខណ្ឌ7 មករាយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌរងចាំដោះស្រាយតាមនីតិវិធីពីគ្រឿងណាសិតតែម៉ូតូសិតតែឡានគេចាំស្តុបណាឡាននឹងចាប់ស្តុបដល់ពេលឡាននេះមកពីក្រោយបុកពីក្រោយមកពេញទំហឹងមកបានតែឡាននោះឈប់ចាំស្តុបឥឡូវអ្នកដំណើរចាប់ដើមរស់រើសយកអីវ៉ាន់ចេញណាផ្ទេដល់កន្លែងទេទៅឡានថ្មីហើយអ្នកជិះនៅពេញលើឡានក្រុងទៅកង់ទៅបាត់បាទចុះវិញមកបងអើយចុះបាទសាងឡានថ្មីឡានថ្មីទៅយកvậy chứ bạn lâu nay xong chuẩn bị chun chiết đầm nắng pi hòn mía bạn cầm một thi The Voice Cambodia sầm nạp sạp đà ni
បាទបន្តទៀតហើយលោកអ្នកដែលមានបំណងត្រូវការទិញសម្បត្តិចូលទស្សនា The Voice Cambodia នៅល្ងាចថ្ងៃអាទិត្យចឹង ចាថ្ងៃអាទិត្យ បាទល្ងាចថ្ងៃអាទិត្យ ផ្សាយផ្ទាល់ ផ្សាយផ្ទាល់ចាប់ពីម៉ោង 8 ឡើងទៅហើយបាទអញ្ចឹងដើម្បីកុំឲ្យសម្បត្តិនោះចង្អៀតបាទទីតាំងនោះចង្អៀតបាទអញ្ចឹងចាប់ផ្ដើមពីឥឡូវនេះទៅគឺទីតាំងសម្រាប់លក់សម្បត្តិនៅ Eon ផ្សារ Eon Mall ចា ផងហើយនឹងនៅដែលផលិតនៅកន្លែងអូរស័យកន្លែងផលិតកម្មលក់ឌីអូនៅអូរស័យបាទអញ្ចឹងពីទីតាំងបើសិនជាប្រិមិត្តចង់ទៅទស្សនាកម្មវិធី The Voice Cambodia សម្រាប់សប្តាហ៍នេះ live show សូមអញ្ជើញបាទដល់ live show បាទសម្រាប់ទស្សនានៅសប្តាហ៍នៅយប់ថ្ងៃអាទិត្យសូមអញ្ជើញទៅទិញសម្បត្តិនៅផ្សារ Eon ផងឬក៏មិនបាច់ចាំមកដល់ផ្សារ Eon ទេទៅទិញនៅកន្លែងផលិតកម្មហងវាលក់ឌីសនៅអូអាស័យក៏បានដែរចាតម្លៃសម្បត្តិគឺ 40000 រៀល បាទតម្លៃគឺ 40000 រៀល ចាស្មើនឹង$10 ហើយបើសិនជាមិនបាច់ថាទៅទិញក្នុងទេផ្ញើតាមខ្ញុំក៏បានដែរខ្ញុំយកតម្លៃ$15 $5ខាងកម្រៃជើងសារចំណេញចំណេញនៅលើគោកតែហ្មងមកយកមកខ្ញុំធានាទៅទិញឲ្យទៅហ្មង$15 ហើយបើតថ្លៃនៅត្រឹម$14 ចុះ1រៀលអើយនិយាយលេងទេគេលក់ដល់កន្លែងហ្នឹងគ្មានណាគេដើរលក់ទៅពីទេចាហើយខ្ញុំនៅគ្មានពេលឯណាមកជួយដើរលក់ឲ្យទូទាំងជនឲ្យរវល់ម្លឹងនេះបាទអញ្ចឹងសូមអញ្ជើញណាទៅទិញពីទីតាំងនោះបាទហើយព្រោះកម្មវិធីសម្រាប់សប្តាហ៍នេះដូចជាថាតួអង្គពិសេសទៀត live show ណាចាជាងសប្តាហ៍មុនបាទវាអស្ចារ្យមិនចាចាចុះគេជំរុំទៀតកាន់តែប្លែកចាតែឥឡូវយើងចុងក្រោយនេះដល់ម៉ោងចប់ហើយយើងទៅធ្វើអីឲ្យវាប្លែកឲ្យវារស់ដែរអស្ចារ្យដែរបាទឥឡូវអស្ចារ្យរបស់យើងមានតែដល់ម៉ោងសម្រាប់ហើយបាទដល់ម៉ោងសម្រាប់ទៅតែជនសុំពេលសម្រាប់បន្តិចចឹងបាទ